បាទសួស្តីពុកម៉ែបងប្អូនបាទព្រឹកនេះយើងមកឆ្លើយ comment នឹងបង Mr. Lee បាទលក់បាច់បងបាទសម្រាប់សាច់គោញៀនយើងគឺលក់ពីពីរជម្រើសជូនបងប្អូនបាទគឺមានឈុត10ដុល្លារនិងឈុត15ដុល្លារបងគឺយើងមានបន្លែមួយប្រអប់សាច់មួយប្រអប់និងទឹកត្រីមួយប្រអប់ណាអញ្ចឹងសម្រាប់បងប្អូនដែលបានញ៉ាំហើយគាត់នៅតែគ្រប់ត្រូលអ្នកដែលមិនទាន់បានញ៉ាំក៏មិនទាន់ឃើញគ្រប់ត្រូលទេដោយសារគាត់មិនទាន់បានទិញអញ្ចឹងបងប្អូនដែលចង់ញ៉ាំរបស់ដែលពិសេសឆ្ងាញ់ប្លែកថ្មីរសជាតិដេញមកមករសជាតិចេញមកកប់កប់សេរីហ្មងបើទឹកត្រីមិននិយាយទេ ភ្ញៀវឲ្យ10លើ10ហ្មងអត់មានបាន9ទេដល់10លើ10តែហ្មងបាទសម្រាប់សង្គមយើងមុខ10លើ10អត់មានបាន9ចុចអីទេគឺអែមហ្មងបាទគឺគឺភ្ញៀវឲ្យ direct ចឹងហ្មងបាទគឺចេញមកគឺញាក់សាច់តែហ្មងបាទសម្រាប់សាច់គោស្រស់ស្រស់បន្លែស្រស់ស្រស់ទឹកត្រីអែមអែមណាបងប្អូនអើយញ៉ាំទៅជាតិម៉ែជាតិទៅហើយសម្រាប់បងប្អូនដែលចង់ញ៉ាំអាចតាក់ទងតាម Telegram លេខខ្ញុំផុសនៅលើ profile TikTok ខ្ញុំណាដោយសារតែយើងអាចអត់អត់អាចផុសនៅក្នុងអឺក្នុងវីដេអូអញ្ចឹងចឹងបានទេខ្លាច TikTok ចាប់ប្លុកអញ្ចឹងណាអញ្ចឹងបងប្អូនដែលចង់ញ៉ាំចូល profile TikTok ខ្ញុំទៅឃើញលេខ Telegram ខ្ញុំហីចឹងបងប្អូនអាច call កំងឬក៏chat កំងឬក៏តាម Facebook តាម page តាមអីក៏បានដែរគឺខ្ញុំមានទាំងអស់អញ្ចឹងបងប្អូនអាចអាចកំងបានញ៉ាំដោយទំនុកទុកចិត្តបាទគឺការវេចខ្ចប់គឺមានការរបៀបរៀបរយហើយម្ហូបក៏មានអនាម័យល្អដែរបងប្អូនធានាជូនមកបើរសជាតិវិញ100លើ100បាទឲ្យអែមហ្មងឲ្យអ៊ុយហ្មងណា។